بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري وحل النقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته បងប្អូនរួមជំនឿទាំងអស់ជាទីរាប់អានថ្ងៃនេះយើងបន្តមានរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងចឹងតាមពីសព្ទាមុនយើងបាន slash នៅត្រឹមរូបមុនដែលយើងត្រូវអនុវត្តក្នុងការមានជំនឿជាមួយនឹងឈ្មោះរបស់អល់ឡោះ Subhanahu Wa Ta'ala និងលក្ខណៈសម្បត្តិរបស់របស់ទ្រង់ ជាងជាការរំលឹករូបមົນទី1ដែលយើងត្រូវអនុវត្តនោះគឺយើងត្រូវមានទស្សនៈចម្ពោះសិ្វ័តដោយនឹងទស្សនៈរបស់យើងទៅចម្ពោះ zat បានន័យថាយើងជឿថាអល់ឡោះមាន zat ហើយ zat របស់អល់ឡោះមិនដូចទៅនឹងមក្លោកយើងក៏ត្រូវជឿថាអល់ឡោះមានសិ្វ័តហើយសិ្វ័តរបស់អល់ឡោះមិនដូចសិ្វ័តមិនដូចទៅនឹងសិ្វ័តរបស់មក្លោក រုပ်ពមុនទី2គឺទស្សនៈរបស់យើងចំពោះស៊ីហ្វាតខ្លះត្រូវតែដូចគ្នាជាមួយនឹងស៊ីហ្វាតខ្លះដែរបានន័យថាអត់អាចបែងចែកស៊ីហ្វាតនេះយើងទទួលបានស៊ីហ្វាតនេះយើងទទួលយកមិនបានអត់ទេគឺយើងត្រូវប្រើទស្សនៈតែមួយដូចគ្នាទៅចំពោះស៊ីហ្វាតទាំងអស់ដោយមិនមានការដោយមិនមានការបែងចែកឧទាហរណ៍យើងទទួលស្គាល់ស៊ីហ្វាតកូតរ៉ាត់អ៊ីរ៉ាដាត់អិលមូហាយ៉ាត់សមបាស៉តរបស់អល់ឡោះ Subhanahu Wa Ta'ala ហើយយើងដឹងថាសិ្វ័តទាំងអស់នោះមិនដូចទៅនឹងសិ្វ័តរបស់មក្លោកយើងក៏ត្រូវទៅទទួលស្គាល់សិ្វ័តផ្សេងទៀតដូចគ្នាដែរដូចជាសិ្វ័តរហ្ម័នសិ្វ័តក្រហបសិ្វ័តរិដាសិ្វ័តអឺអ៊ីស្ទីវ៉ាសិ្វ័តអូលូសិ្វ័តផ្សេងផ្សេងទៀតដែលយើងបានលើកជាឧទាហរណ៍ឲ្យនោះគឺយើងត្រូវជឿថាអល់ឡោះមានសិ្វ័តទាំងនោះដូចគ្នាហើយយើងក៏ដឹងថាសិ្វ័តនោះមិនដូចទៅនឹងសិ្វ័តរបស់មក្លោកនោះទេនេះគឺជារូបមន្ត រូបមុនទី2រូបមុនទី3រូបមុនទី3អស្មានិងស៊ីហ្វាទរបស់អល់ឡោះជាម្ចាស់មានលក្ខណៈតੌគីហ្វីយ៉ះតੌគីហ្វីយ៉ះបញ្ជាក់ថាយើងមិនអាចសន្មត់ថាឈ្មោះមួយនេះជាឈ្មោះរបស់អល់ឡោះថាស៊ីហ្វាទមួយនេះជាស៊ីហ្វាទរបស់អល់ឡោះលុះត្រាតែយើងមានដាលីលលុះត្រាតែយើងមានភស្តុតាងច្បាស់លាស់ឲ្យត្រឹមត្រូវលុះត្រាតែយើងមាន បาะតាំងច្បាស់លាស់ហើយហើយត្រឹមត្រូវបាននេះយើងនៅឈោនៅលើដាលិលឈប់នៅត្រឹមដាលិលដាលិលថាមានយើងថាមានដាលិលថាអត់យើងថាអត់ដាលិលអត់ប្រាប់យើងថាអត់ដឹងដាលិលអត់ប្រាប់យើងថាអត់ដឹងហើយយើងត្រូវដឹងច្បាស់ថាអល់ឡោះមានសិ្វាតដែលពេញលេងសិ្វាតដែលខ្ពងខ្ពស់ដែលថ្លៃធំតាបកស្រាយកបកស្រាថាអស្មានិងសិ្វាតរបស់អល់ឡោះជាម្ចាស់មានលក្ខណៈតោកទៅពីវីយ៉ះគឺមានន័យថា មានឱកាសសម្រាប់បញ្ញាក្នុងការសម្្រាច់បែបណានោះទេបានន័យថាយើងមិនផ្ដល់ឱកាសឲ្យបញ្ញាក្នុងការកំណត់ថាឈ្មោះមួយនេះសមនឹងអល់ឡោះសិ្វាត់មួយនេះសមនឹងអល់ឡោះសិ្វាត់មួយនេះមិនសមនឹងអល់ឡោះអាចຕົកឱកាសឲ្យបញ្ញាទេបានន័យថាអាកាលរបស់យើងនេះមិនមានសិទ្ធក្នុងការកំណត់សិ្វាត់របស់អល់ឡោះ Subhanahu Wa Ta'ala នោះទេអញ្ចឹងសិ្វាត់របស់អាកាលរបស់យើងនេះត្រូវតែស្រប ទៅនឹងផោះតាងស្របទៅនឹងដាលីលដែលមានបច្ច័យនៅក្នុងគរអានហើយនឹងនៅក្នុងសុន nah ដែលត្រឹមត្រូវអឺផ្នែកលឺចំណុចនេះចាំបាច់ត្រូវពឹងផ្អែកត្រង់ស្រង់លឺអវ័យដែលមានម្ចេះក្នុងកម្ពីអកូរអាននិងសុន nah ជីផោះតាងដោយគ្មានបន្ថែមឬបន្ថយអ្វីឡើយពីព្រោះថាបញ្ញារបស់មនុស្ស มันអាចដឹងថាអ្វីដែលគួរតែមានឬគ្មានសម្រាប់អល់ឡោះនោះទេក្នុងចំណោមបណ្ដាអាស្មានិងសិ្វាតហេតុដូច្នេះតើបចាំបាច់ដាច់ខាតត្រូវពឹងផ្អែកលើផលតាដែលមានបច្ច័យក្នុងគរអាននិងនៅក្នុងស៊ុន nah បានេថាអាកាលរបស់យើងនេះมันអាចដឹងបានថាមួយណាដែលសមសម្រាប់អល់ឡោះមួយណាដែលមិនសមសម្រាប់អល់ឡោះមួយណាដែលគួរមួយណាដែលមិនគួរនោះទេអញ្ចឹង យើងមានតែពឹងផ្អែកទាំងស្រុងទៅលើដំណឹងដែលអល់ឡោះបានប្រាប់នៅក្នុងគរអានដំណឹងដែលនប៊ីសលឡា ਹੁ អាឡៃហ៊ីស្រលាមបានប្រាប់នៅក្នុងស៊ុន nah ស៊ុន nah របស់លោកអញ្ចឹងដាច់ខាតគឺត្រូវតែឈោនៅលើផតាងអាចនៅក្នុងគរអានឬក៏នៅក្នុងស៊ុន nah របស់នប៊ីយើងសលឡា ਹੁ អាឡៃហ៊ីវស្សលាមផតាងតាកតុងនឹងបញ្ហានេះគឺបន្ទូតរបស់អល់ឡោះដែលមានសេចក្តីថា wala taqfu ma laysa laka bi ilm inna as-sam'a wal basara wal fu'ada kullu ula'ika kana 'anhu mas'ula suratul isra ayati 36មានន័យថាចូលអ្នកកុំតាមអវយដែលអ្នកមិនបានដឹងបិទណាស់ត្រជាភ្នែកនិងបេះដូងរបស់អ្នកនឹងត្រូវគេសួរបានន័យថាអ្នកនឹងត្រូវគេសួរទឹកអ្នកនឹងទទួលខុសត្រូវ ចម្ពោ <librame> ះច ru... <s languages> ាជចម្ពោះភ្នែកនិងចម្ពោះប៉ៃដោឬក៏ចិត្តចិត្តរបស់យើងអញ្ចឹងគ្មានអវ័យមួយដែលយើងមិនទទួលខុសត្រូវនោះទេអញ្ចឹងអញ្ចឹងមិនត្រូវនីយមិនត្រូវធ្វើអវ័យតាមតែអង្ភើចិត្តនោះទេត្រូវមិនត្រូវធ្វើតាមអង្ភើចិត្តនោះទេហើយដូចណាមីគីមីគីនេះគឺជាមីគីរបស់សាសនាបៃតូអ៊ីស្លាមធំៗបានន័យថាអ៊ុលាមា កំពូលកំពូលគឺគាត់ប្រកັນភ្ជាប់នៅមូមាគីមួយនេះបានន័យថាគឺមីគីដែលប្រកັນភ្ជាប់ឬក៏ឈោនៅលើខោះតាងដែលមានបញ្ជាក់នៅក្នុងគរអានឬនៅក្នុងឬនៅក្នុងសុន nah អ៊ីម៉ាមអហម៉ាត់រហីម َهُ الله គាត់បាននិយាយថាកលអ៊ីម៉ាមអហម៉ាត់រហីម َهُ الله لا يوسف الله الا بما وصف به نفسه អវ وصفه به رسوله لا يتجاوز القرآن والحديث មានថាมันអាចកំណត់យក sifat របស់ Allah ក្រៅពីអ្វីដែល Allah បានកំណត់ដោយផ្ទាល់ឬអ្វីដែលបានកំណត់ដោយ Rasulullah sallallahu alaihi wasallam มันអាចធ្វើលើសអំពីគម្ពីរ Quran និង Sunnah នោះទេអត់អាចធ្វើលើសពីនឹងបានទេនេះគឺជាសម្ដីរបស់ Imam Ahmad ដែលជា ulama កម្ពុជាដែលជា Imam អ្នក আহ លិសុន nah វល់ជមាអា h ដោយមិនមានការខ្វែងយោបល់គ្នានោះទេលឺពីនោះទៅទៀតសាសនាវិទូអ៊ីស្លាមមួយចំនួនបានកំណត់ថាការដឹងអំពីភិវេអអ្វីមួយគេអាចកំណត់លក្ខណៈនៃភិវេនោះទៅបានលុះត្រាតែគេបានអនុវត្តតាមរយៈវិធីសាស្ត្រ3បានន័យថាដើម្បីយើងដឹងអំពីអអ្វីមួយយើងអាចដឹងបានតើតាមានវិធីសាស្ត្រ3 ទី1តាមរយៈការមើឃើញផ្ទាល់នៃភិវៈនោះយើងមើឃើញផ្ទាល់ទី2តាមរយៈការមើឃើញនៅគំរូនៃភិវៈនោះនៅគំរូនៅភិវៈនោះទី3តាមរយៈការបរិនេយអំពីអ្នកដែលស្គាល់ភិវៈនោះអ្នកដែលស្គាល់ភិវៈនោះបាននេះថាឧទាហរណ៍យើងចង់ស្គាល់អំពីភិនភាកភិនភាកនៃបកលម្នាក់ភិនភាកនៃបកលម្នាក់ទី1យើងអាចមើឃើញនឹងភ្នែកផ្ទាល់ ថាបុគ្គលនឹងចេះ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 ទី2យើងអត់បានឃើញផ្ទាល់ទេប៉ុន្តែយើងបានឃើញគំរូបាទនេះឃើញអ្នកណាម្នាក់ដែលដូចទៅនឹងបុគ្គលនឹងដូចទៅនឹងបុគ្គលនឹងអទី3គឺយើងស្ដាប់ការពរณីស្ដាប់ការពរณីរបស់អ្នកណាគេដែលនិយាយប្រាប់យើងថាបុគ្គលនឹងមានលក្ខណៈអញ្ចេះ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 ចឹងដែរចំពោះការដឹងរបស់យើងទាំងអស់គ្នាអំពីអល់ឡោះជាមច្ចៈរបស់យើង អឺទាំងឈ្មោះនិងសិ ፋ តរបស់អល់ឡោះកើតឡើងតាមរយៈតែវិធីទី3មួយគត់បានន័យថាវិធីទី1យើងឃើញផ្ទាល់អត់អាចទៅរួចទេវិធីទី2ឃើញគំរូក៏អត់អាចទៅរួចដែរអញ្ចឹងវិធីទី1ទី2គឺអត់អាចទៅរួចទេអញ្ចឹងយើងមានតែវិធីទី3តែមួយគត់គឺតាមរយៈការពិពណ៌នាដោយផ្ទាល់របស់អល់ឡោះនិងការពិពណ៌នារបស់ណាប៊ីស ALLAHU ALAIHI WA SALLAM អញ្ចឹងប្រសិនបើអល់ឡោះប្រាប់ มันជឿណាប៊ីប្រាມັນជឿតាយើងអាចសន្មត់ដោយខ្លួនឯងបានយ៉ាងដូចម្ដេចឬក៏យើងអាចខ្លាចទៅជាអ្នកដែលមានអ៊ីម៉ានយ៉ាងយ៉ាងដូចម្ដេចគឺតាមរយៈការប្រាប់ការពរុណីរបស់អ្នកដែលស្គាល់ម្យ៉ាងទៀតគ្មាននរណាម្នាក់ដែលដឹងអំពីអល់ឡោះជាងត្រង់ផ្ទាល់ឡើយបន្ទាប់មកគឺបੰដារ៉ាសូលរបស់ត្រង់ដែលបានទទួលវ៉ាហ៊ីអំពីត្រង់ នឹងការណែនាំអំពីត្រង់ផ្តល់ចឹងអត់មានអ្នកណាដែលស្គាល់អល់ឡោះជាងអល់ឡោះខ្លួនឯងហើយនឹងជាងរ៉ស្ុលទេអត់មានអ្នកណាដែលស្គាល់ចេះអញ្ចឹងអល់ឡោះប្រាប់តើគាត់មានឈ្មោះដូច្នេះមានសិភាដូច្នេះណាប៊ីប្រាប់តើអល់ឡោះមានឈ្មោះដូច្នេះមានសិភាដូច្នេះដាច់ឆាតលលើយើងត្រូវតាត្រូវតាជឿដាច់ឆាតលលើយើងត្រូវតាត្រូវតាជឿយើងអត់មានជំរឿអអ្វីផ្សេងក្រៅពីជឿនោះទេដូច្នេះចាំបាច់ត្រូវដើរតាមកូនលងវ៉ាហ៊ី ដែលអល់ឡោះបានមកចាស់មកតកតូននឹងអាស្មានិងស៊ីហ្វាតរបស់អល់ឡោះដោយសារតែយើងមិនអាចឃើញម្ចាស់របស់យើងទេនៅក្នុងលោកីយ៍នេះហើយក៏គ្មានអ្វីមួយដូចនឹងត្រង់ដែរដែលនាំឲ្យយើងមើលឃើញហើយអាចឲ្យយើងកំណត់លក្ខណៈទៅតាមនោះបានអញ្ចឹងវិធីដែលយើងអាចស្គាល់បានគឺមានតែឈ្មោះតាមអ្វីដែលអល់ឡោះជាម្ចាស់បានបានបញ្ជាក់ប្រាប់ទិញថ្ងៃនេះយើងស្រេះត្រឹមនេះសិនចោះអិនសាឡោះ យើងនឹងបន្តមេរៀនរបស់យើងនៅថ្ងៃស្អែកទៀតតទៅក្នុងរូបមន្តទី4ថាទាវសាឡឡា ਹੁ អាឡាណាប៊ីជីណាមូហាម៉ាត់វ៉អាឡាអាលីវ៉ាស៉ាហ្បីហ៊ីអ ஜ் ម៉ៃន